មកវិញហើយបងប្អូនទាំងអស់គ្នាមួយថ្ងៃនេះអត់បានចេញវីដេអូទេដោយសាររវល់ដាក់ចំណីកដោបហើយនឹងរែងពងកដោបឲ្យភ្ញៀវឥឡូវហ្នឹងយើងរៀបចំដាក់រៀបពងកដោបភ្ញាស់ឲ្យភ្ញៀវបងប្អូនតើយើងត្រូវការមានឧបករណ៍អីខ្លះសម្ភារៈអីខ្លះឥឡូវយើងទៅមើលទាំងអស់គ្នានេះបងប្អូនសម្ភារៈទាំងអស់ហ្នឹងគឺមានត្រូវការពូជពងកដោបនេះយើងដាក់កន្លះគីឡូ ហើយនឹងសកៃដូងហើយនឹងខ្សាច់ធុងស្នោអានេះទឹកសម្រាប់ត្រាំពងកដោបយើងហើយនេះទឹកសម្រាប់បាញ់ហើយមានសំណើមតោះឥឡូវហ្នឹងយើងធ្វើការភ្ញាស់ទាំងអស់គ្នាដំបូងយើងយកពងកដោបដែលយើងថ្លឹងហើយនេះយើងយកទៅត្រាំទឹកទៅណាបើសិនជាបងប្អូនមានស្បៃបងប្អូនដាក់ស្បៃក៏បានដែរតែខ្ញុំត្រាំចឹងហើយបានខ្ញុំចាក់ចូលទៅចិត្តឯងយើង ត្រាំវាចោល10នាទីទៅ15នាទីទៅឲ្យជ្រាបទឹកចូលក្នុងពងហ្នឹងឲ្យបានល្អរួចហើយយើងដាក់ខ្សាច់នៅក្នុងឡាំងស្នោរបស់យើងដាក់ខ្សាច់ហើយយើងវីឲ្យស្មើអញ្ចឹងមកវាស្មើហើយយើងសង្កត់ឲ្យណែនអត្ថប្រយោជន៍របស់ខ្សាច់នេះគឺដើម្បីរក្សាសំណើមនិងរក្សាកម្ដៅហើយយើងសង្កត់វាឲ្យណែនដើម្បីឲ្យកដោបពេលដែលវាញាស់វាអត់ចុះទៅក្រោមគឺវាឡើងមកលើវា យើងរៀបធ្វើម៉េចឲ្យវាស្មើចឹងមកហើយហើយបានយើងស្រង់ពងកដោបរបស់យើងយកមកប្រៀបលើហ្នឹងពេលដែលយើងប្រៀបវាស្មើចឹងហើយបងប្អូនហើយខ្សាច់យើងវារៀងសាមសាមហើយយើងខ្លាចវាខ្វះសំណើមយើងបាញ់ទឹកបន្ថែមណានេះកដងជាងហ្នឹងសម្រាប់ប្រើប្រាស់យើងបាញ់វាសើមយើងជោគចឹងមកកុំឲ្យតែកុំឲ្យមានដក់ទឹកហ៎បងប្អូនសាមសាមប៉ុណ្ណឹងមកបានហើយប៉ុណ្ណឹងមករួចហើយបានយើងដាក់ ស្រង់ពងកដោបរបស់យើងដាក់មកក្នុងហ្នឹងមកហើយសម្រាប់កម្រាស់នៃខ្សាច់នេះបងប្អូនកម្រាស់នៃខ្សាច់នេះគឺយើងដាក់ជំរឿវាប្រហែល2ថ្នាំងដៃមកបានហើយបងប្អូនបាច់ជ្រៅពេកទេដាក់តែ2ថ្នាំងដៃមកដើម្បីវារក្សាសំណើមហើយនឹងទប់កម្ដៅទេហើយឥឡូវនេះកដោបយើងត្រាំពងបានយូរដែរហើយយើងចាប់ផ្ដើមស្រង់វាមកស្រង់វាខ្ញុំមកដាក់លើហ្នឹងមក ព្រាយព្រាយវាទៅឲ្យស្មើទៅកុំឲ្យក្រាស់ពេកមកកន្លែងណាវាក្រាស់ពេកវាញាស់មកប្រជាតិគ្នាចេញឲ្យរួចអញ្ចឹងបងប្អូនស្រង់វាដាក់ទៅអស់មកបងប្អូនយកកញ្ច្រែងមកដួសក៏បានដែរបងប្អូនចាក់វាទៅកញ្ច្រែងក៏បានដែរប៉ុន្តែ សារខ្ញុំធ្វើម្នាក់ឯងដៃមួយហើយទឹកនេះខ្ញុំទុកត្រាំជាមួយនឹងសកៃដូងទៀតណាត្រាំមួយសកៃដូងបងរើសវាយកមកព្រាយនៅនឹងឲ្យសមមកព្រាយវាថ្នមថ្នមឲ្យស្មើពេញហ្នឹងមកផាត់បងប្អូនរើឲ្យស្កៃដូងនេះយើងយកទៅត្រាំទឹកវាទៅដាក់ត្រាំទឹកវាជោគចឹងមកយើងត្រាំវាជោគហើយចាំយើងពូតវាយើងស្រង់ដាក់ខ្ចីហើយយើងពូតវាមកកុំឲ្យវាទឹកពេកគ្រាន់មកជាប់បានហើយជាប់ប៉ុណ្ណឹងមកហើយយើងយកទៅព្រួសវាលើបរិវាលើពងកដបរបស់យើងឥឡូវយើងស្រង់ស្កៃដូងយើងបានហើយបងប្អូនហើយយើងពូតមកកុំឲ្យវាចេញទឹកគ្រាន់នឹងសាមចឹងមកហើយយើងយកមកព្រាយនៅលើពងកដបរបស់យើងព្រាយវាឲ្យស្មើវិញហ្នឹងណាគាត់ថាក្របពីលើវាហ្នឹងឲ្យចិត្តទៅបងប្អូនមិនបាច់ក្រាស់ពេកទេក្រាស់ពេកនាំតែវាពិបាកញាស់ចេញឲ្យខាតស្កៃដូងព្រាយវាឲ្យស្មើមកនេះសារយើងជ្រលក់ទឹកវាដុំអញ្ចឹងពិបាកបែកបងប្អូនបើសិនជាយើងដាក់វាពេលស្ងួតហើយចាំយើងប្រើកំប៉ុងសប្រាយនេះបាញ់ចេះក៏បានដែរឥឡូវខ្ញុំរាយវាសិនបងប្អូនតដៃពីរចាប់ហើយវាបានបាទឥឡូវនេះយើងដាក់រាយសកៃដូងហើយអស់ហើយសកៃដូងបាច់ក្រាស់ពេកប្រហែលជាមួយថ្នាំងដៃបានហើយខាងលើហ្នឹងខាងក្រោមយើងដាក់សាច់ពីរថ្នាំងដៃរួចហើយយើងបាញ់ទឹកឲ្យវាសើមមានសំណើមបន្ទាប់មកយើងរាយព ពងកដោបយើងបរិយាយពីលើហ្នឹងមកហើយបើសិនពងកដោបយើងអត់ទាន់បានត្រាំទឹកទេយើងបាញ់ទឹកឲ្យសើមទៅបើសិនជាត្រាំទឹកហើយមិនបាច់បាញ់ទឹកទៀតទេរួចហើយគឺយើងក្រាលសកៃដូងសកៃដូងយើងដាក់មកថ្នាំងដែរមកហើយបើសិនជាគិតថាសកៃដូងយើងអត់ជោកទឹកទេអត់សើមទេយើងបាញ់បន្ថែមទៀតមករួចហើយប៉ុណ្ណឹងមកយើងគ្របគ្របចិត្តបងប្អូនគ្របឲ្យចិត្តចងខ្សែឲ្យយកទៅហាលថ្ងៃឬក៏ជក់ក្នុងបាវក៏បានដែរយកទៅហាលថ្ងៃមួយថ្ងៃមកព្រឹក3 4ម៉ោងទៅ2ម៉ោង3ម៉ោងអីទៅហើយតាមមើលពេលថ្ងៃក្តៅខ្លាំងមិនបាច់ហាលច្រើនម៉ោងពេកទេតែ3ម៉ោងឲ្យបានហើយយកទៅទុកក្នុងទ្រុងកដោបយើងទៅបន្ទាប់ពីយើងរៀបចំរួចហើយបងប្អូនយើងយកហាលសិនក៏បានយើងយកមកដាក់ក្នុងរោងក៏បានដោយសារតែក្នុងរោងនេះគឺកម្ដៅវាជះចូលស្រាប់ហើយអញ្ចឹងយើងយកដាក់ក្នុងរោងក៏បានដែរហើយខាងក្រោមយើងដាក់ដុំអិតហើយដាក់ទឹកកល់បែបនេះដើម្បីកុំឲ្យសម្អុយឡើងប៉ុន្តែបញ្ជាក់បងប្អូនដែរអានេះបានតែ5 6ថ្ងៃដំបូងទេដែលកូនកដោបអត់ទាន់ញាស់តែបើកូនកដោបញាស់គឺយើងត្រូវដូរនឹងចេញហើយអត់ដាក់ទេបើសិនយើងដាក់កូនកដោបញាស់មកគឺលងទឹកហ្នឹងហើយបងប្អូនខ្ញុំដាក់កលអញ្ចឹងដោយសារតែត្រង់ហ្នឹងត្រង់មាន់ហ្នឹងពីមុនមកបងប្អូនដល់ពេលអញ្ចឹងជើងវាជាប់ដីយើងអត់បានធ្វើត្រង់ស្អាតបាតកលអីត្រឹមត្រូវទេហើយត្រង់នេះត្រង់មាន់ដល់ពេលពលឺថ្ងៃវាជះចូលពេលព្រឹកដល់ម៉ោង9ម៉ោង10អីគឺវាជះចូលដល់ពេលម៉ោង10 11អីគឺវាអត់មានពលឺថ្ងៃជះចូលទៀតទេអានេះយើងកែច្នៃទេហើយយើងតាមដានមើលវារាល់ថ្ងៃទេបងប្អូនបើកមើលសំណើមរបស់វាមើលនៅបើសិនស្កៃដូងស្ងួតយើងបាញ់ទឹកសើមសើមវាថែមទៅរយៈពេល6ថ្ងៃវាអាចមានញាស់មួយមួយហើយញាស់មួយមួយយើងជួយស្កៃដូងឡើងទៅជួយស្កៃដូងឡើងជំនួយវាទៅហើយបាញ់តាមដានសំណើមវារហូតរយៈពេលបន្ទាប់ពីនឹងទៀតប្រហែលជា3 4ថ្ងៃទៀតគឺវាញាស់អស់ហើយបងប្អូនញាស់អស់ហើយអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងបងប្អូនអរគុណច្រើន។